អូននេះបងប្អូនអើយនេះមើលនេះមើលពពកចេះហោះខ្ញុំមកចង់ជឿឯងនៅមុខផ្ទះខ្ញុំហ្មងនេះនេះហាក់មានគេភ្លឺភ្លើអីដាក់នៅលើមេឃហ្នឹងហ្មងខ្ញុំថតបានវីដេអូមុនក៏មានឃើញដែរហើយនេះវីដេអូទី2របស់ខ្ញុំណាអាទី1វាអត់សូវច្បាស់ប៉ុន្តែអត់ពេលអានេះសារទី2នេះវារៀងងឹតតិចតិចដោយសារវាយប់ហ៎អូ no no វារត់ទៅនៅឃើញ no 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 ខ្ញុំតាមថតទៅត្មងទៅបានរត់ទៅឲ្យពពកមែនតើណាបងប្អូនវារៀងគ្រាន់តែវារៀងច្បាស់ចឹងពពកអាអាគ្នាវានឹងតិចហើយពីរដុំហើយចាំមកវារត់ទៅនេះពពកឆ្លុះគ្នាកាលពីមុនអក្មួយខ្ញុំធ្លាប់ឃើញមួយសាឥឡូវដល់ពេលហើយឥឡូវក្មួយខ្ញុំធ្លាប់ឃើញម្ដងទៀតវាស្រែកហៅខ្ញុំមកមើលដល់ពេលហើយមកមើលមើលឃើញពពកមែនតើហ្នឹងខ្ញុំស្មានតែវានិយាយលេងនេះពពកឯងបងប្អូនទាំងគ្នានេះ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 វារត់ទៅណាមករត់ទៅរត់មកហើយពពកពីរដុំអូពីរដុំវាច្បាស់ជាងពពកផ្សេងផ្សេងហើយវារត់ទៅវាជួបគ្នារត់ទៅមកទៅមកនៅមុខនឹងឃើញទេនៅមុខលោកខែហ្នឹងហើយចំនៅមុខផ្ទះខ្ញុំហ្នឹងមកដល់ពេលចឹងខ្ញុំមិនដឹងថាមានរឿងអីកាត់ឡើងឯភ័យវាចម្លែកចាពពកអីពពកអីចេះរត់ចឹងហើយនៅមុខផ្ទះខ្ញុំហ្មងនេះមើលនេះអូមកវារត់ទៅរត់មកអូដល់ទៅពេលចឹងទៅមានអារម្មណ៍ថាភ័យយ៉ាងម៉េចទេដោយសារតែកាលលោកមុនណក្មួយខ្ញុំធ្លាប់ឃើញអញ្ចឹងបានមួយថ្ងៃគេក៏សង្គ្រាមនៅប្រទេសខ្មែរយើងខ្មែរថៃបាញ់គ្នាដល់ពេលឥឡូវចាប់ផ្ដើមមកម្ដងទៀតទៅនេះហើយមិននេះអូខ្ញុំភ័យដល់នេះដល់មានរឿងកើតឡើងទៀតនេះឃើញពពកបែបហ្នឹងអញ្ចឹងភ័យតានេះនេះពពកហ្នឹងវារត់ទៅអូមកវារត់ទៅរត់មកហើយតិចថាមានអ្នកចាំងភ្លើងអីដាក់អីអត់ទេណាមានភ្លើងចាំងដាក់ណានេះផ្ទះខ្ញុំមានកាមេរ៉ាញ៉ាំមើលមើលចាំមើលនេះនៅមុខផ្ទះខ្ញុំហ្នឹងហើយនៅពពកលោកខែបាំងកាលគេលោកខែបាំងឆាត់ចឹងឯងហើយរួចទៅពពករត់ពពកហ្នឹងវាថារត់ទៅរត់មកវាជួបគ្នាហើយវារត់ដល់ពេលវារត់ហើយវាចាំនេះនេះវារត់ទៅរត់មកចឹងហើយគួរឲ្យភ័យហ្មងណាតែពេលចឹងខ្ញុំមិនដឹងថាមានរឿងអីកើតឡើងឯងខ្លាចតែប្រទេសខ្មែរយើងមានសង្គ្រាមទៀតដោយសារកម្មមុននោះធ្លាប់មានម្ដងចឹងដែរប៉ុន្តែក្មួយខ្ញុំអ្នកឃើញខ្ញុំអត់បានថតទេដល់ពេលសាននេះខ្ញុំឃើញផ្ទាល់ភ្នែកខ្លួនឯងហ្មងឥឡូវខ្ញុំបានថតចឹងណាមើលនេះបន្តិចគិតថាមានអ្នកចាំងភ្លើងអីអំភ្លឺភ្លើងអីដាក់អីចឹងណាមែនទេណាពពកហ៎បងប្អូនមុននៅវារត់ទៅនោះហើយគាត់ថាពពកពីរដុំវាច្បាស់ជាងគេហ្មងហើយវារត់ទៅរត់មកហើយរត់ចាំ1ម៉ោងនេះអត់ទាន់បាត់ទេណាដល់ពេលចឹងទៅខ្ញុំភ័យតា อะไรเดี๋ยวจะหลังหลังเรื่อง គេហៅលោកខែបាំងឆាត់ นั่งไหม ដឹងអីជាថាទៅបាយចឹងកាលលោកខែបាំងឆាត់ចឹង หลังมูนมูนมาดมให้เรียง ហ្នឹងហើយកាលលោកខែបាំងឆាត់ចឹងហើយទៅនៅពពកនោះវាទៅណាយបរត់ទៅរត់មកចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយឥឡូវខ្ញុំតែឲ្យអ្នកផ្ទះខ្ញុំមើលដល់ខាញ់លោកឃើញតែខ្ញុំនៅក្រេចឹងខ្ញុំឲ្យអ្នកផ្ទះខ្ញុំមើលនៅ